សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗស្ងាត់ស្ងាត់ត្រឡប់មកវិញសឹមថៃណាលេងស្ទីលបង្ហាញគេម្ដាយចែកសឹមថៃណាតារាប្រចាំផលិតកម្ម M ហាក់មានភាពស្ងប់ស្ងាត់ខ្លាំងលើវិថីសិល្បៈគណៈអ្នកគ្រប់គ្រងតែងបានឃើញនាងតាមបណ្ដាញសង្គមចំណែកឯអ្នកចង់ស្ដាប់សម្លេងទឹកដមដ៏ពិរោះរបស់នាងទៀតសោតក៏បានត្រឹមតែតាម YouTube និង Facebook តែប៉ុណ្ណោះប៉ុន្តែអ្វីដែលធ្វើឲ្យមហាជនភ្ញាក់ផ្អើលនោះមុននេះតារាចម្រៀងស្រីមាត់ចាមានមុនស្នេហ៍រូបនេះក៏បានបញ្ចេញស្ទីលលេងខ្លួនថ្មីផ្ទុះអ្នកគ្រប់គ្រងចូលមើលក្នុងឈុតអាវពណ៌ទឹកក្រូចរំលេចសម្រស់ដើមទ្រូងរួមទាំងខ្សែកចាំងភ្នែកតិចៗនិងសារខ្លីបង្ហាញចរិតពិតខ្លួនថាមនុស្សខ្ញុំអាក្រក់ត្រង់ថាគិតអីចង់អីគឺនិយាយភ្លាមចរិតសិនគឺអញ្ចឹងអត់ក្រែងចិត្តអ្នកណាសុំទោសដល់អ្នកដែរទទួលរងខណៈដែលរូបភាពមួយសន្លឹកធ្វើឲ្យអ្នកចូលមើលភ្លឹកបន្តិចអ្នកនោះទេបណ្ដាលនៅលើបណ្ដាញសង្គមមហាជនកើតចិត្តជ្រួលជ្រើមនៅមានសារព័ត៌មានចុះហោហែសឹមថៃណាក៏បានបង្ហាញនៅចិត្តសឿងមិនចោះចាញ់ទោះជាមានពាក្យរិះគន់ក្នុងនោះផងក៏តបដោយសារយ៉ាងក្លាហានថាកើតមកមួយជាតិធាតុមួយចានគ្មានអ្វីអួតនឹងគេទេក្រៅពីគេម៉ែចែកឲ្យគឺសម្រស់បន្តិចបន្តួចនេះចាចឹងនេះគឺជារូបភាពប្រមាណសន្លឹកចាស់របស់តារាចម្រៀងយើងស៊ីមថាណាដែលគាត់បានបង្ហោះចាក្នុងការបញ្ចេញនៅសម្រាប់ដើមទ្រូងរបស់គាត់ចាអញ្ចឹងឥឡូវនេះសូមបន្តជាមួយនឹងព័ត៌មានយើងមួយទៀតសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាទូតអាមេរិកប្រចាំកម្ពុជាបន្តសរសើរតារាចម្រៀងលោកស្រីសុងសេងហុនលោកស្រីសុងសេងហុនតារាចម្រៀងដែលមានសំនៀងក្រអួនក្រអៅគឺជាមនុស្សទី2ហើយដែលស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានលើកសរសើរពីសមត្ថភាពក៏ដូចជាសូរសៀងមានភាពរងំរណ្ដំអារម្មណ៍អ្នកស្ដាប់កញ្ញាអោកសុគន្ធកញ្ញាគឺជាមនុស្សទី1ដែលទូតអាមេរិកបានសរសើរពីទឹកដមនិងការស្លៀកពាក់ជាពិសេសលើអត្តចរិតថ្លៃថ្នូររបស់នាងកាលពីជាង1សប្ដាហ៍មុននេះបើតាមគេហទំព័ររបស់ទូតអាមេរិកនៅថ្ងៃ17មីនាឆ្នាំ2019នេះគឺអ្នកស្រីឆៃច័ន្ទនីដាមកពីការិយាល័យកិច្ចការសាធារណរដ្ឋប្រាប់ថាលោកស្រីសុងសិង្ហុនគឺជាអ្នកចម្រៀងដ៏មានប្រជាប្រិយម្នាក់ក្នុងប្រទេសនាទសវត្សរ៍ទី90លោកស្រីគឺមានដើមកំណើតនៅរាជធានីភ្នំពេញប៉ុន្តែសម័យខ្មែរក្រហមគាត់ត្រូវបានជម្លៀសទៅខេត្តបាត់ដំបងជាមួយក្រុមគ្រួសារហើយក្រោយមកក៏ត្រូវបន្តទៅរស់នៅអាមេរិកក្រោយការដួលរលំនៃរបបមួយនេះនាឆ្នាំ1979ទូតបញ្ជាក់ថាសម្លេងដ៏ពិរោះនិងក្រអួនក្រអៅរបស់អ្នកស្រីនៅដក់ជាប់ក្នុងដួងចិត្តអ្នកស្ដាប់វ័យកណ្ដាលចា៎អញ្ចឹងសូមបញ្ចប់នៅព័ត៌មានមួយនេះឥឡូវយើងក្រឡេកមើលព័ត៌មានទាក់ទងទៅនឹងចា៎រឿងរ៉ាវរបស់តារាយើងនៅខាងក្រៅស្រុកវិញម្ដងតារាសម្ដែងក្បាច់គុណវូជីងជាប់ឈ្មោះជាប្រុសសង្ហាបំផុតប្រចាំអាស៊ីចំណែកលីសានៅក្រុម Blackpink ជាប់ជាស្រីស្អាតបំផុតនៅក្នុងរយៈពេលប្រមាណសប្ដាហ៍ចុងក្រោយនេះយោងតាមរបាយការណ៍ចំណាត់ថ្នាក់ប្រុសសង្ហានិងស្រីស្អាតបំផុតទាំង100ប្រចាំអាស៊ីក្នុងឆ្នាំ2018បានឲ្យដឹងថាតារាសម្ដែងក្បាច់គុណលោកវូជីងជាប់ឈ្មោះជាប្រុសសង្ហាបំផុតប្រចាំអាស៊ីចំណែកឯស្រីស្អាតបំផុតប្រចាំអាស៊ីគឺបានទៅលើតារាចម្រៀងលីសានៅក្នុងក្រុម Blackpink បន្ថែមពីនេះទៅទៀតរបាយការណ៍នេះគឺធ្វើឡើងដោយក្រុម TWC Asia ដែលក្រុមនេះគឺតែងតែស្វែងរកប្រុសសង្ហាបំផុតនិងស្រីស្អាតបំផុតតាំងពីឆ្នាំ1990មកម្ល៉េះគួរឲ្យដឹងផងដែរថាវូជីងសព្វថ្ងៃមានអាយុ44ឆ្នាំទៅហើយលោកគឺជាតារាសម្ដែងក្បាច់គុនចិននិងជាអ្នកដឹកនាំរឿងដ៏ល្បីមួយរូបដែលអ្នករាល់គ្នាភាគច្រើនស្គាល់លោកតាមរយៈរឿង Wolf Warrior 2និង The Wandering Earthចំណែកកញ្ញាលីសាវិញសប្តាហ៍ថ្ងៃនេះគឺមានអាយុ21ឆ្នាំគឺជាតារាចម្រៀងរ៉េបដ៏ល្បីនៅមានប្រជាប្រិយម្នាក់នៅក្នុងក្រុម Blackpink ចាស់យើងទស្សនាជាមួយនឹងរូបភាពទាំងអស់គ្នាចារបស់លោក Wu Jing ចាដែលភាគច្រើនរឿងរបស់គាត់គឺសុទ្ធសឹងតែរឿងដែលមានក្បាច់គុណចាដែលប្រើនៅក្បាច់គុណច្រើនចាហើយលីសាស្រស់ស្អាតចានៅក្នុងក្រុម Blackpink ចាអញ្ចឹងព័ត៌មានជាបន្តទៀតគឺដាក់ចំណងជើងថារោគអណាបានសង្សារបែបនេះ The Toys ត្រូវគូស្នេហ៍តាមថៃរៀបចំខ្លួនគ្រប់ពេលមើលរោគទាំងនេះបានដឹងប្រិមត្តជាច្រើនប្រកាសជាបានស្គាល់ហើយតារាចម្រៀងវ័យក្មេងមុខមាត់ស្រស់សង្ហា The Toys បានមហាជនជាច្រើនចាប់អារម្មណ៍មិនត្រឹមតែលើសមត្ថភាពសម្លេងដ៏ពិរោះរបស់លោកទេសូម្បីតែរោគសម្រស់ក៏ទាក់ទាញចិត្តអ្នកគ្រប់គ្រងគ្រប់គ្នាផងដែរ
ចំណាំមិញបងងាកទៅមើលជីវិតគូរបស់តារាប្រុសរូបនេះវិញក៏ត្រូវបានមហាជនជាច្រើនលួចសរសើរនិងច្រណែនគ្រប់គ្នាដែលលោកមានសង្សារនាងអាកាគីតែងតែនៅក្បែរនិងថែរក្សាលោករាល់ពេលដែលមានកម្មវិធីឡើងជ្រៀងឬក៏ទៅណាម្ដងម្ដងរាល់សកម្មភាពផ្អែមល្ហែមនិងកក់ក្ដៅមួយនេះគឺបានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានសរសើរដល់រូបលោកជាមួយនឹងគូស្នេហ៍ស្រីមួយរូបនេះផងដែរដែលមិនត្រឹមតែមានចិត្តស្រឡាញ់អស់ពីចិត្តនោះទេថែមទាំងនៅក្បែរនិងថែរក្សារៀបចំខ្លួនដែលទួជាសង្សារផងជាអ្នកចាត់ការផ្ទាល់ខ្លួនផងយ៉ាងគួរឲ្យស្រឡាញ់ជាមួយគ្នានេះដែរអ្នកគាំទ្រជាច្រើនពិតជារំភើបនិងសប្បាយចិត្តក៏ប៉ុន្តែក៏មានអ្នកគាំទ្រមួយចំនួនពិតជាសោកស្ដាយខ្លាំងព្រោះបរិសង្ហារូបនេះមានគូបាត់ទៅហើយថែមទាំងចេះយល់ចិត្តនិងស្រឡាញ់គ្នាខ្លាំងយ៉ាងដូច្នោះចាសនេះគឺជារូបភាពរបស់គាត់ចាសថយចាសដែលជាតារាចម្រៀងនៅក្នុងប្រទេសថៃចាសតែនេះគឺជាគូស្នេហ៍របស់គាត់ដែលតាមមើលថែជាអ្នកមើលការក៏ដូចជាធ្វើចាសតបតែងមកសក់ចាសនឹងអសម្លៀកបំពាក់ចាសចាសអញ្ចឹងឥឡូវនេះយើងបន្តជាមួយនឹងព័ត៌មានយើងមួយទៀតហើយព័ត៌មាននេះដែរគឺតកតងទៅនឹងចាជនជាតិជប៉ុនចាដែលបានសម្លាប់ចាអ្នករត់តាក់ស៊ីចាអញ្ចឹងស្ដាប់ចម្លើយជនជាតិជប៉ុនដែលសម្លាប់តាក់ចាសម្លាប់តាក់ស៊ីហើយទើបដឹងពីល្បិចខ្លាំងប៉ុណ្ណាចានៅខាងខេត្តសៀមរាបជាងនេះគេតកដៃដល់ជនជាតិជប៉ុន2នាក់ដែលបានប្លន់សម្លាប់យករថយន្ត2នាក់រត់តាក់ស៊ីនោះគឺត្រូវបានកម្លាំងការិយាល័យនគរបាលព្រមទាំងកម្រិតធ្ងន់នៃស្នងការនគរបាលខេត្តបញ្ជូនមកដល់ដៃតុលាការហើយនៅព្រឹកថ្ងៃទី19ខែមីនាឆ្នាំ2019ចោទពីបទលួចដោយមានស្ថានទម្ងន់បណ្ដាលឲ្យមានមរណភាពដល់ជនរងគ្រោះដែលកើតឡើងនៅវេលាម៉ោង 17:00 នាទីកាលពីថ្ងៃទី17មីនាឆ្នាំ2019ស្ថិតនៅចំណុចលើកំណត់ផ្លូវជាតិលេខ6ត្រង់ចំណុចជញ្ជីងថ្លង់រថយន្តក្នុងទឹកដីភូមិគោកដងស្រុកពួកខេត្តសៀមរាបជនរងគ្រោះគឺមានឈ្មោះថាហឹមច័ន្ទភេទប្រុសអាយុ40ឆ្នាំមករបស់រថតាក់ស៊ីរស់នៅភូមិបឹងដូនប៉ាសង្កាត់ស្លោក្រាមក្រុងនៅខេត្តសៀមរាបតាមប្រភពពីសមត្ថកិច្ចជំនាញបានប្រាប់ថាបន្ទាប់ពីកម្លាំងរបស់អធិការនគរបាលស្រុកពួកខាត់ខ្លួនបានខាត់ចាសដៃដល់ជនជាតិជប៉ុន2នាក់ដែលប្លន់សម្លាប់យករថយន្ត2នាក់រត់តាក់ស៊ីនោះមកការិយាល័យនគរបាលកម្រិតធ្ងន់នៃស្នងការនគរបាលខេត្តហើយខាងកម្លាំងជំនាញក៏បានសួរនាំក្រោយមកតាមចម្លើយសារភាពរបស់ជនសង្ស័យឈ្មោះអ៊ីស៊ីដារីម៉ុនបានឆ្លើយថានៅថ្ងៃ16មីនាឆ្នាំ2019ជនសង្ស័យទាំង2នាក់ទី1គឺឈ្មោះចាអ៊ីស៊ីដារីម៉ុនភេទប្រុសអាយុ24ឆ្នាំនិងទី2ឈ្មោះណាកាយូចារូជូជីចាភេទប្រុសអាយុ24ឆ្នាំបានចូលមកប្រទេសកម្ពុជាតាមច្រកអន្តរជាតិប៉ោយប៉ែតនៅវេលាម៉ោងប្រហែលជា12ថ្ងៃត្រង់ខែឆ្នាំរដាលពួកគេបានជិះតាក់ស៊ីទៅខេត្តសៀមរាបពួកគេបានសម្រាកនៅស្ថានីយ៍មួយកន្លែងក្នុងក្រុងសៀមរាបដោយមិនចាំឈ្មោះលុះព្រឹកឡើងថ្ងៃទី17ខែមីនាឆ្នាំ2019វេលាម៉ោង12ថ្ងៃត្រង់ពួកគេបានរកតាក់ស៊ីជិះទៅស្វាយស៊ីសុផុនខេត្តបន្ទាយមានជ័យក្នុងគោលបំណងរកឡានតាក់ស៊ីថ្មីដើម្បីប្លន់យកទៅប្រើប្រាស់ពេលទៅដល់ស្វាយស៊ីសុផុនពួកគេបានរកតាក់ស៊ីថ្មីបានរថយន្តជនរងគ្រោះគឺម៉ាក Highlander ពណ៌សកចាពណ៌សកពាក់ស្លាកលេខ 2AB5218 ដោយពួកគេប្រាប់ជនរងគ្រោះថាចង់ទៅសៀមរាបហើយត្រូវគ្នាក្នុងតម្លៃ30ដុល្លារពួកគេក៏ឡើងតាក់ស៊ីដោយជិះតែ3នាក់គត់តកង់តាក់ស៊ីនិងពួកគេ2នាក់ជិះនៅកៅអីខាងក្រោយតកង់ពេលជិះដល់ចំណុចកាត់ហេតុពួកគេប្រាប់អ្នកតាក់ស៊ីឲ្យឈប់ហើយឈ្មោះអ៊ីហ៊ីដារីម៉ុនបានបើកទ្វារតាក់ស៊ីចោលដើម្បីមើលផ្លូវដោយទុកឲ្យប៉ាក់ពួកខ្លួនធ្វើសកម្មភាពប្លន់សម្លាប់យករថយន្តបាន2នាទីពួកគេក៏បើកតាក់ស៊ីចាស់ទ្វារតាក់ស៊ីឃើញប៉ាក់ពួកខ្លួនកំពុងយកកំបិតអាជីច្រានកំបិតទៅលើជនរងគ្រោះដោយជនរងគ្រោះកំពុងរើបំរាស់ភ្លាមនោះជនរងគ្រោះក៏ធ្លាក់ចេញពីលើរថយន្តដោយខ្លួនឯងរួចរូបគេបានឡើងរថយន្តបើកចេញពីកន្លែងកើតហេតុប្រហែល30ម៉ែត្ររថយន្តក៏ជ្រុលទៅបុកឡានផ្សេងទៀតរួចពួកគេក៏បើកទ្វារចុះរត់តែម្ដងសមត្ថកិច្ចចាប់ខ្វាត់បានតែម្ដងប្រភពបានបញ្ជាក់ថាវត្ថុតាងដែលដកហូតបានពីជនសង្ស័យមានកំបិតប្រវែង19សង់ទីម៉ែត្រមួយដើមនិងដំបងរលាស់មួយដើមពួកគេយកតាមខ្លួនមកពីប្រទេសជប៉ុនប្រភពបញ្ជាក់បន្ថែមថាតាមការបំភ្លឺរបស់ប្រពន្ធជនរងគ្រោះឈ្មោះសុកចន្ទរឿនអាយុ38ឆ្នាំបានប្រាប់សមត្ថកិច្ចថា
នាព្រឹកថ្ងៃទី17មីនាឆ្នាំ2019ប្រហែល6ព្រឹកប្តីរបស់ខ្លួនបានប្រាប់ថាដឹកភ្ញៀវយូស៊ីម៉ាស់ទៅបឹងត្រកួនហើយម៉ោង10ព្រឹកប្តីបានខលទូរស័ព្ទទៅប្រពន្ធប្រាប់ថាត្រឡប់ទៅស្រុកស្វាយស៊ីសផុនខេត្តបន្ទាយមានជ័យនៅម៉ោង15ល្ងាចដើម្បីរកភ្ញៀវដាក់យកលុយសិនពេលនោះប្តីខ្លួនក៏បិទទូរស័ព្ទតែម្ដងក្រៅសួរចម្លើយជាប់កម្លាំងយើងបានធ្វើតេស្តសារធាតុញៀនទៅលើជនសង្ស័យ2នាក់ឃើញថាពុំមានសារធាតុញៀននោះទេមូលហេតុដែលពួកគេបដូរតាក់ស៊ីថ្មីជិះទៅស្វាយស៊ីសផុនខេត្តបន្ទាយមានជ័យនោះព្រោះក្នុងក្រុងសៀមរាបមានកាមេរ៉ាច្រើនពិបាកធ្វើសកម្មភាពប្លន់ទើបគេសម្រេចចិត្តទាំង2នាក់បដូរទៅរកតាក់ស៊ីថ្មីក្នុងគោលបំណងប្លន់យករថយន្តដើម្បីយកទៅប្លន់ឬក៏លួចបន្តនៅក្នុងខេត្តសៀមរាបទៀតបច្ចុប្បន្នជនសង្ស័យជនជាតិជប៉ុនទាំង2នាក់និងវត្ថុតាងត្រូវបានកម្លាំងជំនាញបញ្ជូនមកដល់ដៃតុលាការហើយរងចាំចែកក្រុមស៊ើបសួរសម្រាប់ឃុំខ្លួនតែម្ដងបើតាមច្បាប់អំពីការលួចមានស្ថានទម្ងន់តោបណ្ដាលឲ្យមានមរណភាពដល់ជនរងគ្រោះនោះគឺតាមមាត្រា353និងមាត្រា360ដែលមានទោសចាប់ពី15ទៅ30ឆ្នាំចាអញ្ចឹងគឺនេះគឺជាចាមុខរបស់ជនដៃដល់ដែលបានប្លន់រថយន្តចាដែលបានប្លន់រថយន្តអ្នករថយន្តតាក់ស៊ីចាឲ្យសម្លាប់ចោលទៀតចាពិតជាខុសខើមែនទែនចាជនជាតិជប៉ុនចាអញ្ចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងរឿងរ៉ាវព័ត៌មានសិល្បៈក៏ដូចជាអសន្តិសុខសង្គមតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត